Bonjour à tous, bienvenue sur notre chaîne. Rồi số đây nè, tặng khné xóa cùng pi bật đò rít rít pi đi công Phnom Penh. Hai chỉ bật thay ắt tật, cho nên tặng khné chừng lấy. Để cô nhầm mưa ngày chăn kia do. Hay mấy cái tranh ngày ắt tật bên để sao nhầm thọ tục. Chừng bật này chỉ bật thay ắt tật. Hai nè tặng khné đã tới cả sếp hơi complete Telegram của bạn, chat ở trong Facebook, page của bạn này hết. Làm bây giờ tụi bạn sếp hơi. Haiបើសិនជាមានចម្ងល់អ្នកគ្នាអាចសួរបាននៅក្នុង page ក៏ដូចជានៅក្រោម comment អញ្ចឹងឆ្លើយតបទៅនឹង comment បងអូនប្រុសម្នាក់ខ្ញុំភ្លេចឈ្មោះទៅគាត់ឲ្យខ្ញុំក៏សួរខ្ញុំថាតើបង adjective ទីតាំងវានៅណាពិតប្រាកដអូខេអញ្ចឹងខ្ញុំបកស្រាយចម្ងល់របស់គាត់ថ្ងៃហ្នឹងអូខេឥឡូវយើងមើល adjective ថ្ងៃនេះមេរៀនរបស់យើងរៀន adjective អញ្ចឹងអ្នកនរគ្នាធ្លាប់រៀនរួចហើយ adjective ប៉ុន្តែអ្នកគ្នាដឹងថាទីតាំងវានឹងប្រកលៈប្រកាសនៅណាឯណាហើយពេលណាវានៅណាពេលណាវានៅណាឥឡូវយើងមើលទាំងអស់គ្នាអូខេទី1តម្រងវាទាំងអស់មាន4ឥឡូវយើងរៀន2សិនណាទី1គឺ on place en général l'adjectif après le nom អញ្ចឹងមានថាជាទូទៅជានិច្ចកាលហ្នឹងគឺគេប្រើគឺគេដាក់ adjective គឺនៅពីក្រោយនាមអូខេឥឡូវយើងមកឧទាហរណ៍មាន3ណា une chemise blanche ហើយ une chemise blanche អញ្ចឹង chemise គឺ nom ok une chemise non ចឹងបន្ទាប់ពី non តាមរូបមន្តរបស់យើងបន្ទាប់ពី non គឺ adjective blanche យើងអាចដាក់ថា une blanche chemise បានទេអូខេអង់គ្លេសយើងមិនដឹងមិនទេណាប៉ុន្តែបារាំងគឺគេប្រើប្រាស់អញ្ចឹងអូខេតោះទៅមុខទៀត un livre intéressant អូខេ un livre intéressant តោះមួយចុងក្រោយ un excessif ហើយ difficile អូខេលំហាត់ដែលពិបាកបំផុតអញ្ចឹងបងប្អូនកលេចមកគឺទូទៅជាទូទៅadjective គឺនៅពីក្រោយនាមអូខេ après nom ក៏ប៉ុន្តែវាមាន adjective ខ្លះវានៅមុខ nom ដែរអូខេឥឡូវយើងមើលអាទម្រង់ទី2ម្ដងទម្រង់ទី2ម្ដងអូខេគេថា quelques adjectifs fréquents et assez courts placent devant le nom ចឹងគេថាអាចមាន adjective មួយចំនួនដែលខ្លីដែលវាតិចពាក្យណាអូខេអាចនិយាយគួរហ្នឹងនៅពីមុខនាមដែរអូខេឥឡូវយើងមើលនេះខ្ញុំកត់ឲ្យអ្នកនរគ្នាប្រមាណ 4-5 ដែរចឹងអ្នកនរគ្នាអាចកត់ទុកទៅដើម្បីផ្ទៀងផ្ទាត់ចម្លើយគឺចំណាំខ្លួនឯងណាchứ anh tí đãនៅក្នុងមុខនាមមានគេមាន beau ហ៎ joli បើសិនជាស្រីថែមអឺគេផងមាន bon មាន mauvais មាន double មាន demi មាន d'autre même អូខេអញ្ចឹងនេះជា adjective ដែលនៅស្ថិតនៅពីមុខនាមឥឡូវយើងមើលមកវាស្ថិតនៅពីមុខនាមវាដាក់យ៉ាងម៉េចអូខេ une petite maison ផ្ទះដ៏តូចមួយអូខេ une jolie robe ហ៎ robe ដ៏ស្អាតមួយអូខេ un gros livre សៀវភៅដ៏ក្រាស់មួយសៀវភៅដ៏ធំមួយអូខេអញ្ចឹងនេះគឺជាទម្រង់ទី2ដែលគេនិយាយអំពី fréquent ហើយនិង assez court ណា adjective fréquent assez court វាស្ថិតនៅពីមុខនាមអូខេអញ្ចឹងអ្នកនរអាចស្រាវជ្រាវបន្ថែមទៀតណាពីអីអញ្ចឹងវានេះវាដូចថាករណីលើកលែងវាមិនច្រើនប្រហែលទេអ្នកនរអាចបន្តិចមកដូចជាកិរិយាសព្ទ4កិរិយាសព្ទដែលប្រើជាមួយ auxiliary at អញ្ចឹងណាអញ្ចឹងអាចបន្តិចវាចាំតែវាមិនច្រើនទេតើតើនឹង fréquent ហើយនឹង adjective court នឹងដែលវាស្ថិតនៅក្នុងឬក៏ស្ថិតនៅពីមុខនាមអូខេអញ្ចឹងថ្ងៃនេះយើងបញ្ចប់ត្រឹមនេះសិនដោយសារយើងបាន2ចំណុចហើយអញ្ចឹងថ្ងៃស្អែកយើងនឹងថែម2ចំណុចទៀតតើតើនឹងទីតាំងរបស់adjectif. Ok. Merci pour d'être avec nous.